ទស្សនានៅព័ត៌មានជាបន្តទៀតទស្សនិកជនជាទីមេត្រីឯកឧត្តមហេងសួរដែលជារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺបានថ្លែងអំណរគុណចំពោះឯកឧត្តមលីជេយូដែលជាអគ្គស្នងការនៃអគ្គស្នងការដ្ឋានអន្តរប្រវេសន៍នៃក្រសួងយុតិធម៌របស់សាធារណរដ្ឋកូរ៉េដែលតែងតែផ្ដល់នូវកិច្ចសហប្រតិបត្តិការគាំទ្រល្អចំពោះវិស័យកាងារនៃប្រទេសទាំងពីរប្រកបដោយផ្លែផ្កាសម្រាប់ប្រជាជាតិទាំងសងខាងផងដែរនៅក្នុងជំនួបកាងារកាលពីរសៀលថ្ងៃទី18មេសាឆ្នាំ2024កន្លងទៅឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ពីចំណងនៃកិច្ចសហការដ៏ល្អរបស់រដ្ឋាភិបាលរបស់ប្រទេសទាំងពីរចាប់តាំងពីឆ្នាំ2007ដែលបាននឹងកំពុងផ្ដល់ផលប្រយោជន៍ជូនដល់ប្រជាពលរដ្ឋទាំងសងខាងឯកឧត្តមបានលើកឡើងថាតាមរយៈកិច្ចគាំទ្រនៃសហប្រតិបត្តិការដ៏ល្អនេះក្រសួងកាងារដែលជាសេនាធិការជួយរដ្ឋាភិបាលកម្ពុជាបានចុះអនុស្សរណៈយោគយល់គ្នាជាមួយខេត្តក្រុងស្រុករបស់សាធារណរដ្ឋកូរ៉េចំនួន26ផ្សេងគ្នាដែលកំពុងដំណើរការដោយរលូននិងទទួលបានការស្វាគមន៍ពីប្រជាពលរដ្ឋដែលឯកឧត្តមអគ្គស្នងការនៃអគ្គស្នងការដ្ឋានអន្តរប្រវេសន៍របស់កូរ៉េខាងត្បូងបានលើកឡើងថាកិច្ចសហប្រតិបត្តិការនេះបានជួយបំពេញតម្រូវការខ្វះខាតក្នុងខ្សែសង្វាក់ផលិតកម្មដែលជាតម្រូវការសេដ្ឋកិច្ចរបស់សាធារណរដ្ឋកូរ៉េទន្ទឹមនឹងនេះពលរដ្ឋកម្ពុជាក៏ទទួលបានទាំងជំនាញបច្ចេកទេសវិជ្ជាជីវៈនិងចំណូលដើម្បីកែលម្អជីវភាពគ្រួសារផងដែរបើតាមក្រសួងការងារភាគីទាំងពីរគឺបានឯកភាពគ្នាពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរបន្ថែមទៀតដើម្បីជំរុញឲ្យកាន់តែប្រសើរឡើងនៃវិស័យការងារកម្ពុជានិងសាធារណរដ្ឋកូរ៉េក្នុងគោលបំណងពង្រីកឱកាសទីផ្សារការងារសម្រាប់ពលរដ្ឋកម្ពុជា។